Ok, rồi sau đây nào nhé. Ok, mẹ chờ tới ngày nay nhà mà một hành bây giờ. Cảm thấy mình cứ nghỉ sưu rô khăn mình tán. Ok, cứ ok, dương hai website mà nó là website bây giờ cho mình cảm thấy thế. Ok, bên đây vi lọ lên. Ok, cứ và hai cái tha cả giờ đấy á. Bao giờ đồng tác được chia website không mai giờ vì li mỏ bọt tay cái lệnh ban này. Ok, cứ nhom đăng tha website cả giờ đấy nó cứ mình đăng tha không mai nhập cái rư bọt tay thế. Ta đừng thả lõ là mai cái đọc bàn đây. Ok, cứ ba nhầm khơi phụ nâng còn máy còn cái đạ thà cảm thấy mai chứ phải chỉ mai nằm cả được hay. Ok, môn cho rôm mỗi viết này cái này phải chụp lá sẽ nhà lần nhầm muối vì con chỉ cả là từ chất là nhầm mình cả lần chất một cái review tham tiết. Ok, hai vì lọ sờ bông phụ khơi biết được cả chân tiết khi nằm ngay. Ok, ok mình này chờ tới dương ba chẳng cho số mút này còn còn link crop description crop cho nó chứ nó khơi nhỉ. Ok, cứ nó khơi link cho chúng mua cho tới nguyên cho tầng này nó bây cho tầng này nè anh em chờ nè anh em mơ cái lại tre bay từ tôi nấy khơi nhé cái lại nấy. Ok nè nấy cứ chơi mất lại tre bay xí nhỏ cái lại tre hàng tràn buôn nấy từ tôi nấy cứ anh mơ bán hai dương mơ cái lại nấy về miền Tây cái lại login nó ngò ca cho chúng mua một cái. Ok dương cho cái lại một cái nấy hàng đi máu chỉ chơi máu. Ok là nấy nhầm cho sẵn. Ok, ok cho tầng này cứ giờ mẹ chờ cứ bao vì sân chỉ về đất kiện trắng dương nấy cái lạnh login đây hay dương chất cái lạnh đi máu cái lạnh bạc cao đi máu khai chia sẻ nhầm chất khẳng cam đấy. Ok cho cái lạnh này em mê chờ tới cái lạnh này cứ dương dương chất bạc tay cao chia dương máu. Ok cứ chất khẳng đi máu hay dương cho chung mua một vía ôi ca cho chung mua vía dương bị men buôn tầm nặng gà dương mê chờ cái lưới dương đã chung mua bạc hai khẳng cam bạc tay máu. Ok dương đã chung mua máu dương đã chung mua cái bản Australia dương chẳng đắt. Ok nhau anh bật hành mình test là cái bộ nhân khả năng nhân tập cả đại thế. Ok là nếu nhau toàn đã chung mua tay nhau mà rơi vào tay sẵn đó bay ngay sau này người gió bây giờ rơi mát Cambodia mùi ná dương chăm tích cái này Cambodia dương chơi mát. Ok là nếu nhau đã chung mua bây giờ đã chung mua hay cứ mê chơi nhưng chơi khẳng cầm bắt đầu mà. Ok cho tụi mình này cái dương âm mê chơi tới cái dương đã lịch tụ sắp bây giờ có email của bạn ấy dương ai chân chạy bán bây giờ cho email làm nhớ nhầm đã lịch tụ sắp. Ok là nhầm đã lịch tụ sắp sẵn cái này dương đã chung mua màu dương đã chung mua họ đã chung mua hay niêm tật chung mua được bóng cái này đã chung mua càng lớn niêm tật có được chung mua này dương đã đôi cái này của bán này đã đôi cái này của bán này nó bây giờ đã hái cái dương trách vào tòa máu để sao ta nhộn toàn đã tới để sao sầm khăn đấy. Ok cái này vì nâng ao lịch cột của mỗi tông ngoài dương nông lịch từ sao tới tiết kịp nhà ấy hai giờ rong trang về bản tịch. Ok là này vì nhà này lịch cột đấy lấy nhầm cho chùm lón. Ok hai giờ còn là pha hơi nó. Ok trách vào tòa máu. Ok hai giờ rong trang về bản tịch. Ok về cho làm nặng KT4 làm nặng KT4 này em chờ tới dương ai cho về tên dốt bây giờ xa code rồi cho về thay chùm lon này các bạn rồi có dương pha copy các bạn ấy dương pha copy về vậy mà. Ok cho các bạn ấy. Ok rồi hai dương em chờ tới cái dương ok toàn dương cho cái lệnh về thật tiên dốt nít tôi về làm nặng cao dương cho top dương cho má. Ok là nít cái về rồi là dương em chờ nó cho về thật chập vào đam thì má hai vị tên tia dương login mũi má dương đại chung mua má hai dương đã pass hai dương mình che cái lại password mới là dương cái ai pass nó dương pass để sao tôi cái lại làm mùi máu đi dương cọt máu là bài dục login một việc cứ lấy code smart gram nó cứ chỉ lấy code password việc để bài login này. Ok chạy máu hai giờ
កន្លែងនេះជាឈ្មោះដំបូងដែលយើងដាក់ហ្នឹងយើងដាក់មិនឈ្មោះដំបូងយើងដាក់វាមករួចហើយចុច login ទៅវានាំចូលហើយអូខេអ្នកនរខ្ញុំបញ្ជាក់ម្ដងទៀតគឺខាងលើនេះបើគេមិនឲ្យដាក់ឈ្មោះទី1ឬក៏ទី2ទេគឺលេខទូរស័ព្ទដោយសារខ្ញុំដាក់ឈ្មោះទាំងទី1ទី2វាអត់ឲ្យប៉ុន្តែដាក់លេខទូរស័ព្ទវាឲ្យឥឡូវខ្ញុំដាក់លេខទូរស័ព្ទហើយយើង log ចូលទៅអូខេអធិស្ឋានអ្នកគ្នាខ្ញុំមិនច្រឡំលេខទូរស័ព្ទគឺឈ្មោះទី1ហ្នឹងហើយឈ្មោះទី1ខ្ញុំច្រឡំអធិស្ឋានផងហើយចុចអនុញ្ញាតមកអូខេហើយប័ណ្ណពិសោធន៍នេះគឺរួចរាល់ហើយយើងចុចពិសោធន៍តុកនេះវាចូលតម្រងលេងហើយអូខេហើយបើចូលក្នុងតម្រងនេះអូខេបើសិនជាចូលតម្រងនេះអត់មានអីច្រើនទេគឺនេះយើងគឺជាតម្រងដែលអាចរកលុយមកវាបានហើយគឺយើងចុចកន្លែងត្រេ3នេះគឺយើងចុចមកខាងលើគេនេះដើម្បីចូលមើល account យើងនេះយើងអាចចុចកន្លែង account យើងបានយើងចុចកន្លែងលើឈ្មោះព្រួយនេះយើងចុចមកអូខេយើងចុចកន្លែងនេះហើយគឺយើងអាចចុចកន្លែងអូខេបើសិនជាយើងចង់មើលកន្លែងយើងផុសគឺការរកមួយវាយើងផុសមួយវាហើយយើងវាមានពីរដំណាក់កាលក្នុងការរកកាក់មួយវាគឺរកបានច្រើនហើយកាក់នឹងថ្លៃដែររកបានច្រើនដែរគឺឆាប់រកបានដែរអូខេហើយយើងចង់ចូល account របស់យើងដើម្បីមើលយើងអាចផុសព័ត៌មានអីផ្សេងបានយើងសរសេរទៅតាមនឹងមកអូខេគឺយើងអាចសរសេរបានគឺការផុសរូបភាពឬក៏រូបភាពហើយនឹងសរសេរព័ត៌មានមកគឺយើងផុសបានហើយពីស្អីអញ្ចឹងណាអាស្រ័យលើយើងទេហើយយើងអាចចុចកន្លែងនេះបានដើម្បីមើល account យើងនេះខ្ញុំ account ខ្ញុំអត់ទាន់មានផុសអីគឺអត់ទាន់មានទេខ្ញុំទៅប្រកាសដែរគឺអត់ទាន់មានអីផុសទេអូខេគឺមានអីច្រើនបើយើងចង់ដាក់រូបភាពយើងអាចចុចកន្លែងនេះបានកន្លែងរូបភាពនេះយើងចង់តាំង profile យើងអូខេយើងចុចរូបភាពយើងចុចកន្លែងនេះមកហើយនៅឃើញរូបភាពឲ្យយើងចុចមកយើងចុចពាក្យរួចរាល់ខ្ញុំអត់ទាន់ដាក់ទេខ្ញុំដាក់ក្រោយអាហ្នឹងគាត់ជាការបង្ហាញត្រួសសម្រាប់តាំង profile account យើងទេអូខេបើយើងចង់រកលុយមួយវាទៀតគឺយើងចង់ផុសមួយវាយើងចុចកន្លែងត្រេ3ចុចកន្លែងរូបពិភពលោកនេះយើងចុចលើ Cambodia មកហើយយើងអូសចុះក្រោមបន្តិចអូខេអ្នកនរអូសមកនឹងឃើញពាក្យថាខ្មែរចែកចាយនេះយើងចុចនេះអាចចុចបានចុចលើវាមកហើយយើងរងចាំវាបន្តិចវានឹងលោតចូលហើយអូខេនៅពេលយើងចុចហើយយើងចុចកន្លែងត្រេ3មកហើយយើងចុចកន្លែងនេះមកកន្លែងរូបតាម profile របស់យើងនេះមកមិញមកចុចកន្លែងនេះមកអូខេចូលតម្រងនេះហើយគឺយើងចុចកន្លែងនេះកន្លែងមើលកន្លង3នៅខាងក្រោមនេះយើងចុចអានេះមកទី2នេះមកចុចកដាលគេនេះយើងចុចលើវាមកនេះចូលតម្រងហ្នឹងយើងអាចផុសរូបភាពអីបានហើយយើងផុសមកវាមកអូខេអ្នកនរខ្ញុំបង្ហាញចំណុចមួយទៀតដែលអាចរកលុយបានសរុបទាំងពីរអូខេគឺឃើញគេផុសអញ្ចឹងយើងគ្រាន់តែ vote ដល់គេមកគឺការ vote ដល់គេហ្នឹងគឺមើលមេដាយនេះយើងចុចមេដាយអូខេមកយើងនឹងទទួលបានកាក់គេទទួលបានកាក់ដែរហើយយើងចុចលើវាមកហើយយើងចុចអូសនេះឲ្យគ្រប់ 100% ចុចពាក្យអូខេទៅគឺយើង vote ដល់គេរួចជាការស្រេចហើយរបៀបដែលយើងនៅពេលយើង vote ហើយគឺរបៀបដែលយើងឃើញពេលរបៀបដែលយើងទទួលបានកាក់ឬក៏លុយនៅពេលគេចុច vote ដល់យើងគេនឹងវានឹងចេញជាទរងផ្ទាំងនេះឲ្យយើងឃើញនេះគេផុសនេះគេមាន$3.99 សេនហើយកាក់វាស្មើនឹង2606កាក់គឺសេរីនេះគឺកាក់ហ្នឹងគេរកសិបបានដែរហើយក៏អ្នកគ្នាអាចមើលបាននេះគឺគេបានទៅតាមហ្នឹងគឺវាបង្ហាញទៅលើហ្នឹងហ្មងសម្រាប់ការបានគឺងាយស្រួលទេអាហ្នឹងគឺរបៀបរកទី2គឺយើង vote ហើយយើងចង់ផុសរូបភាពសរសេរយើងចុចកន្លែងក្រហមនេះចុចកន្លែងនេះមកកន្លែងគេផុសនេះអូខេហើយខាងលើយើងដាក់ចំណងជើងហើយអានេះគឺយើងរើសជាប្រភេទរូបភាពដែលយើងចង់ផុសហ្នឹងផុសរូបភាពអីគឺយើងដាក់ទៅតាមហ្នឹងមកហើយ
អាហ្នឹងគឺជាប្រភេទគេដាក់ប្រភេទនៃរូបភាពយើងផុសបើយើងចង់ផុសរូបភាពយើងចុចកន្លែងយកអូសក្រោមនេះឃើញកន្លែងរូបភាពនេះយើងចុចមកអូខេអ្នកគ្នាឥឡូវនេះខ្ញុំដាក់ចំណងជើងសិនខ្ញុំចេះតែដាក់ទៅខ្ញុំដាក់ចោលសិនខ្ញុំឧទាហរណ៍ផុសអ្នកគ្នាមើលអូខេខ្ញុំដាក់សិនអូខេខ្ញុំដាក់ថាwebsite ចាំមក web អូយ៉ាខ្ញុំដាក់ថាកម្មអូខេខ្ញុំដាក់ថាកម្មវិធីបន្ទប់កាក់ free 2025ចាំមកហើយខ្ញុំកន្លែងនេះយើងរើសមកយើងដាក់ប្រភេទអីអូខេនេះខ្ញុំអូខេអានេះវាអត់មានក្នុងព័ត៌មានខ្ញុំចេះតែដាក់ទៅខ្ញុំដាក់ព័ត៌មានតនហេតុការក៏បានហើយក្រោមនេះយើងមិនដាក់អីក៏បានដែរក្រោមហ្នឹងយើងបិទចោលក៏បានយើងទុកចោលបានហើយយើងចុចរូបភាពមកកន្លែងនេះយើងរើសរូបភាពឥឡូវខ្ញុំរើសរូបភាពខ្ញុំដាក់អូខេយើងរੂចាំតិចវានឹងលេចចេញហើយអូខេនេះខ្ញុំចេះតែដាក់ទៅអូខេហើយយើងអាចពណ៌នាអក្សរនៅខាងក្រោមនេះបានអូខេអ្នកនរគ្នាយើងមិនទាន់ដាក់ចុចរូបភាពក៏បានដែរយើងនេះយើងអុំមកក្រោមនេះយើងមើលកន្លែងនេះយើងអាចពណ៌នាហើយយើងពណ៌នាយើងសរសេរដាក់អីដាក់ទៅយើងសរសេរពណ៌នាពីរូបភាពឬមិនយើងសរសេរទៅដាក់ពណ៌នាមួយវាយើងពណ៌នាវាហើយយើងចុចជារូបភាពក្រោយក៏បានដែរយើងចុចមកខ្ញុំគ្រាន់តែឧទាហរណ៍ទេតែខ្ញុំអត់ពណ៌នាសម្រាប់បងប្អូនជាពណ៌នាទៅគ្រាន់តែខ្ញុំឧទាហរណ៍ហើយយើងអត់មានឲ្យច្រើនយើងអស់មកក្រោមមកហើយយើងរងចាំវាបន្តិចហើយយើងគ្រាន់តែចុចនៅក្រោមនេះគឺរួចរាល់ហើយគឺវាដំណើរការយើងឯងអូខេឥឡូវនេះវាដំណើរការយើងពេញលេញឃើញទេឥឡូវវាចូលហើយយើងអាចចុចកន្លែង3នេះយើងចូលក្នុង account យើងបានយើងចុចកន្លែងនេះមកដើម្បីមើលថាវាលោតចូលនៅនេះអូខេគឺវាលោតចូលឃើញទេនេះនៅលើនេះគឺយើងផុសអញ្ចឹងឯងគឺងាយទេសម្រាប់ផុសមួយវាយើងផុសចោលទៅបើយើងអូខេរបៀបលេងគឺងាយប៉ុណ្្នឹងឯងហើយវាមាន2ដូចខ្ញុំប្រាប់ដំបូងមួយហ្នឹងឥឡូវផុសមួយគឺប៉ុណ្្នឹងឯងគឺងាយស្រួលរកទេអាហ្នឹងហើយបើយើងចង់ប្រមូលកាក់មកវានៅពេលយើងបានហើយគឺយើងអាចចុចកន្លែង3នេះបានយើងចុចកន្លែងកាបូបនេះកាបូបនេះយើងចុចមកអូខេយើងចុចកន្លែងកាបូបយើងមកអូខេយើងចុចមកដំបូងយើងដោយសារកាបូបយើងអត់ទាន់បង្កើតយើងនៅលើឈ្មោះវាភ្ជាប់ស្រាប់ឈ្មោះដំបូងយើងស្រាប់ហើយនេះយើងដាក់ password យើងមិញមកយើងបង្កើតសារឲ្យគេចូលមក password ច្រើននឹងមិញមកយើងដាក់មកដែលយើងផាសមិញយើងភ្ជាប់វាទៅដល់ពេលអ្នកគ្នាផាសហើយមិនចុចពាក់បង្កើតទៅរួចរាល់ហើយអូខេអ្នកគ្នាវាចូលអូតូខ្លួនឯងយើងមិនចុចគឺវាចូលអូតូហើយនេះវាចូលតម្រង់កាបូបឲ្យយើងឃើញទេគឺអូខេដោយសារតែខ្ញុំនេះខ្ញុំទៅតែផុសមិញបានប្រហែល 0.4 សេននេះគឺលឿនខ្លាំងមែនយើងផុសចោលក៏វាអត់អីទេវានឹងចំណេញនេះកាក់សេរីនេះអូខេអ្នកខ្លះគេរកដល់50-60សេនខ្លះដល់ខ្ទង់100ដល់បើយើងផុសយូរគឺឆាប់បាននិយាយរួមទៅឆាប់បានកម្មwebsite ហ្នឹងអ្នកគ្នាលេងទៅគឺមិនខុសទេដូចបងដែលខ្ញុំបង្ហាញហ្នឹងគាត់ខ្លះ$48មុនគាត់បង្ហាញហើយវីដេអូទី2 $20ជាងគាត់ប្រមូលដាក់ក្នុងនេះអស់របៀបប្រមូលកាក់បើសិនជាយើងប្រមូលកាក់ឲ្យវានៅពេលយើងផុសឲ្យប្រមូលកាក់ឲ្យបានច្រើនកន្លែងនេះរបៀបប្រមូលឲ្យកាក់ឡើងកន្លែងនេះគឺនៅពេលយើងផុសច្រើនទៅមានកាក់ច្រើនទៅយើងអាចអូសកន្លែងនេះបាននេះយើងអូសមកហើយយើងមើលកន្លែងរូបកងចាក់នេះយើងចុចលើវាមកនៅពេលយើងមានកាក់ច្រើនយើងនេះគឺវាអាចឲ្យវាមិនឲ្យតែថាយើងញ៉ាំទៅផុសអត់ទាន់មានកាក់វាមិនឲ្យប្រមូលទេចាំវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបប្រមូលបន្តិចទៀតហើយនឹងរបៀបដកខ្ញុំអត់ទាន់បង្ហាញដោយសារគេអត់ទាន់បង្ហាញខ្ញុំដែរខ្ញុំអត់ដឹងថាគេដកយ៉ាងម៉េចទេគឺយើងរងចាំវាបន្តិចសិនទៅអូខេវីដេអូហ្នឹងអត់មានអីច្រើនទេគឺបញ្ចប់ប៉ុណ្្នឹងឯងរបៀបដក